មកដល់ទីក្បាលហ្នឹងដល់តាប់ទៅវិញទៅមកទៅជួយឆ្មៃហ្នឹងthank you.
ឡើងដល់ 20G memory 20G របស់វាបានន័យថារបស់វានៅក្នុងម៉ាស៊ីន 4G អញ្ចឹងយើង upgrade តែ6 10ទៅឡើង 20 អានេះវាមកទេគេ CPU វានេះ i7 ជំនាន់ 8 1.8